ឬត្រូវបានធ្វើឡើងក្រោមការគម្រាមកំហែងនោះប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីកំពុងក្លាយជាអ្នកនយោបាយទី1ដែលប្រឈមនឹងការកាត់ទោសក្រុមច្បាប់ប្រឆាំងការប្រមាថព្រះមហាក្សត្របន្ទាប់ពីលោកនាយរដ្ឋមន្ត្រីចាត់ទុកការបន្តអំពាវនាវពលរដ្ឋធ្វើពហិការថាជាការប្រឆាំងព្រះមហាក្សត្រមន្ត្រីក្រសួងយុទ្ធសាស្ត្រនិងក្រសួងមហាផ្ទៃ ការពីថ្ងៃពុទ្ធថ្លែងថាអតីតគណៈបក្សសង្គ្រោះជាតិត្រូវមួយគំពីមធ្ងន់ធ្ងន់ ក្រោយពីព្រះមហាក្សត្រចេញព្រះរាជសារអំពាវនាវឲ្យពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតទៅបោះឆ្នោតនាថ្ងៃទី26ខែកក្កដាឆ្នាំ2018ខាងមុខនេះលោកថាការបន្តអំពាវនាវកុំឲ្យពលរដ្ឋទៅបោះឆ្នោតជាសកម្មភាពប្រឆាំងព្រះមហាក្សត្រនិងបំផ្លាញរបបប្រជានិយមអាស្រ័យរដ្ឋធម្មនុញ្ញជាដើមបានបានលើកស្ងៀម លោកសំរងស៊ីបានសរសេរលើ លោកសំរងស៊ីបានឆ្លើយតបនិងសំណើសុំអធិប្បាយបន្ថែមពីលើសំណេរលោកទេក្រមងកំណត់ចេញផ្សាយកាលពីល្ងាចម្សិលមិញលោកចិនម៉ាលីអ្នកនាំពាក្យក្រសួងយុទ្ធសាស្ត្រថ្លែងថាបើពិនិត្យលើទង្វើលោកសំរងស៊ីគឺជាបទប្រមាថព្រះមហាក្សត្រដែលមានចែងក្នុងមាត្រា 429 ស្ទូននៃក្រមប្រមទ័នកំណត់ដោយព្រះរាជអាជ្ញាប៉ុណ្ណោះលោកបានបញ្ជាក់ថាបើយើងពិនិត្យទៅលើទង្វើរបស់លោកសំរងស៊ីជាភាសាសាមញ្ញយើងទទួលស្គាល់ទាំងអស់គ្នាគឺជាការប្រមាថនិងជាការមាក់ងាយដល់អង្គព្រះមហាក្សត្រដែលជាទីសក្ការៈនៃនិមិត្តរូបរបស់ជាតិបើតាមលោកមលីនករណីនេះព្រះរាជអាជ្ញាអាច ដើមនៅបណ្ដឹងអញ្ញាបានដោយមិនចាំបាច់មានពាក្យបណ្ដឹងពីស្ថាប័នណាទេព្រោះជាបទល្មើសព្រហ្មទណ្ឌដែលពាក់ព័ន្ធសន្តិសុខជាតិពាក់ព័ន្ធដល់អធិបតេយ្យទាំងមូលព្រោះព្រះមហាក្សត្រជានិមិត្តរូបជាតិទាំងមូលតាមខ្លឹមសារនៃមេត្រាទី 237នេះបានចែងថាការប្រមាថចំពោះអង្គព្រះមហាក្សត្រ ត្រូវផ្ដន់ទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី2លានរៀលទៅ10លានរៀលចំពោះនីតិបុគ្គលក៏អាចត្រូវបានផ្ដន់ទោសពិន័យជាប្រាក់10លានរៀលទៅ5ទៅ50លានរៀលព្រមទាំងទោសសម្បន្ថែមមួយឬច្រើនក្នុងករណីដែលតុលាការរកឃើញថាមានប្រតិភពពាក់ព័ន្ធនឹងការប្រមាថចំពោះអង្គព្រះមហាក្សត្រអ្នកនាំពាក្យ តំណាងអាស្យាកាសាលាដំបូងរដ្ឋាភិបាលភ្នំពេញលោកលីសុផាណាមិនអាចសុំការអធិប្បាយពីបញ្ហានេះបានទេកាលពីម្សិលមិញលោកលីសុភៈអ្នកនាំពាក្យក្រសួងមហាផ្ទៃបានហៅការលើកឡើងរបស់លោកសំរងស៊ីគឺជារឿងមិនពិតដោយសារមន្ត្រីព្រះរមរាជវង្សបានប្រកាសហើយថាព្រះរាជសារបស់ព្រះមហាក្សត្រមិនមែនជាការខ្លែងបន្លំអ្វីទេ លោកថ្លែងថាព្រះបរមរាជវង្សបានបដិសេធហើយនេះជាព្រះរាជសារពិតប្រកាសរបស់ព្រះអង្គព្រះករុណាជាម្ចាស់របស់យើងដូច្នេះអ្វីដែលសំរងស៊ីថាវាមិនត្រូវទេវាខុសហើយ
លោកថាបើពិនិត្យលើប្រវត្តិបទល្មើសគូលោកសំរងស៊ីត្រូវបានប្រន្ទាទោសជាច្រើនករណីហើយអាចចំពោះករណីប្រមាថព្រះមហាក្សត្រនេះលោកបញ្ជាក់យ៉ាងខ្លីថាច្បាប់កំពុងរងចាំលោកថ្លែងថាវាគ្មានអីទេច្បាប់កំពុងរងចាំគាត់មានលេសថាគាត់មិនមែនជាជាតិខ្មែរផងប៉ុន្តែថ្ងៃណាមួយកុកវាដើរទៅនឹងជាប់ជុំជាមិនខាន ទាក់ទងនឹងបញ្ហានេះមានគណៈបកមួយចំនួនក៏បានថ្កោលទោសលោកសំរងស៊ីផងដែរលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាបានថ្កោលទោសចំពោះលោកសំរងស៊ីដែលថាព្រះរាជសារព្រះមហាក្សត្រខ្លែងៗលោកបានសរសេរលើទំព័រ Facebook កាលពីថ្ងៃពុធថាលោកសំរងស៊ីកំពុងរំលោភនៅព្រះរាជក្រឹត្យរបស់ព្រះមហាក្សត្រនៃប្រទេសកម្ពុជាយ៉ាងធ្ងន់ធ្ងរជាទីបំផុតដែលលោកឃើញចប់ ថាព្រះមហាក្សត្រព្រះរាជសាររបស់ព្រះអង្គបានអំពាវនាវជូនដល់បងប្អូនជនរួមជាតិឲ្យទៅបោះឆ្នោតនៅថ្ងៃទី 29 ខែកក្កដាឆ្នាំ 2018 ខាងមុខនេះគឺជាព្រះភាសាខ្លែងៗនេះលោកបន្តថាលោកសំរងស៊ីនឹងក្លាយជាជនជាតិខ្មែរទី 1 ដែលក្បត់នឹងព្រះរាជបំណងរបស់ព្រះមហាក្សត្រខ្មែរនឹងលូកដៃក្នុងព្រះរាជក្រឹត្យរបស់ព្រះអង្គ ព្រះមហាក្សត្រខ្មែរយើងថ្លែងចំពោះអ្នកនាំពាក្យគណៈបកប្រជាកម្ពុជាលោកសុខវិសានបានសរសេរលើបណ្ដាញ Telegram របស់លោកពីម្សិលមិញថាជាទស្សនៈភ្លីភ្លឺណាស់ដែលទុនដិតសំរងស៊ីដែលតែងតែឧថាជាអ្នកចេះគ្មានគូប្រៀបនោះបែរមកប្រមាថលើព្រះចេស្តារបស់ព្រះមហាក្សត្រដែលហ៊ានប្រកាសថាព្រះចេស្តារបស់ព្រះមហាក្សត្រខ្លែងៗ ដែលបញ្ជាក់ថាជាមនុស្សពានវៀងហើយថែមទាំងប្រឆាំងនឹងរបបប្រជានិយមទៀតផងມັນអាចប្រកែកបានឡើយលោកបន្តថានាបច្ចុប្បន្ននេះប្រជាពលរដ្ឋទូទាំងប្រទេសនៅមានសិទ្ធិនយោបាយនិងលទ្ធិសិទ្ធិពលរដ្ឋពេញលេញដែលបងប្អូនបាននឹងកំពុងត្រៀមខ្លួនទៅបោះឆ្នោតតាមប្រជាតម្រេះ របស់ព្រះមហាក្សត្រដែលបានអំពាវនាវតាមព្រះរាជសារដ៏មានខ្លឹមសាររបស់ព្រះអង្គចំពោះប្រជារាស្ត្រជាកូនជាចៅរបស់ព្រះអង្គផ្ទុយទៅវិញគឺអតីតបពប្រឆាំងទេដែលបានទាត់ចោលឆន្ទៈរបស់ប្រជាពលរដ្ឋតាមរយៈការតវ៉ានិងបដិសេធលទ្ធផលបោះឆ្នោតកាលពីឆ្នាំ 2013 បាទអរគុណចា៎